ដោយឡែកស្ពានបេឡេរិស័យកៅឆ្លងកាត់ទន្លេសាបបណ្ដាអសន្នពីរិស័យកៅទៅតំបន់ជ្រោយចង្វាបានឈានដល់ដំណាក់កាលតភ្ជាប់តួស្ពានចុងក្រោយហើយស្ពានបេឡេរិស័យកៅឆ្លងកាត់ទន្លេសាបបណ្ដោះអសន្នពីតំបន់រិស័យកៅទៅកាន់តំបន់ជ្រោយចង្វាបានឈានដល់ដំណាក់កាលតភ្ជាប់តួស្ពានចុងក្រោយហើយនៅព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2018ហើយស្ពាននេះក្រុងនឹងដាក់ឲ្យប្រជាពលរដ្ឋឆ្លងកាត់នៅក្នុងខែឧសភាឆ្នាំ2018ខាងមុខនេះបើតាមការឲ្យដឹងពីលោកសង្ឃពិសិដ្ឋប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញការប្រាប់របស់លោកគឺធ្វើឡើងក្នុងឱកាសដែលចុះត្រួតពិនិត្យការតភ្ជាប់ស្ពានបេឡេឬសៃកៅឆ្លងកាត់ទន្លេសាបបណ្ដោះអាសន្នលោកសង្ឃពិសិដ្ឋបានឲ្យដឹងទៀតថាស្ពានបេឡេរិស័យកៅគឺឆ្លងកាត់ទន្លេសាបនេះសាងសង់នៅក្នុងគោលបំណងសម្រាប់រំដោះចរាចរណ៍ពីស្ពានជ្រោយចង្វាដែលកំពុងតែធ្វើការជួសជុលនិងសម្រាប់បម្រើការងារសាងសង់ស្ពានបេតុងអាមេដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបើកការដ្ឋានកាលពីថ្ងៃទី23ខែតុលាឆ្នាំ2017សូមបញ្ជាក់ថាស្ពានបេឡេរិស័យកៅឆ្លងកាត់ទន្លេសាបបណ្ដោះអាសន្នពីតំបន់រិស័យកៅទៅតំបន់ជ្រោយចង្វានេះគឺមានបណ្ដោយប្រវែង505ម៉ែត្រនិងទទឹង12ម៉ែត្រដែលមានសមត្ថភាពអាចធន់និងទម្ងន់បាន25តោនស្ពានបេឡេនេះនឹងបានជួយសម្រួលដល់ការធ្វើចរាចរណ៍របស់ប្រជាជនជៀសវាងការកកស្ទះមួយចំណែកផងដែរក្រៅពីការប្រើប្រាស់ស្ពានជ្រោយចង្វាដែលកំពុងតែធ្វើការជួសជុលនាពេលបច្ចុប្បន្នដោយឡែកស្ពានជ្រោយចង្វាបានសាងសង់ឡើងចេញជារូបរាងនិងបញ្ចប់ជាស្ថាពរនៅក្នុងឆ្នាំ1967រហូតមកទល់នឹងពេលនេះគឺមានអាយុកាល50ឆ្នាំហើយដែលជាជំនួយរបស់ប្រទេសជប៉ុនក្រៃមកស្ពានជ្រោយចង្វាដែលត្រូវបានខូចខាតស្ទើរតែទាំងស្រុងនោះដោយសារតែភ្លើងសង្គ្រាមស្ពាននេះត្រូវបានសាងសង់ឡើងវិញនៅក្នុងឆ្នាំ1994ដែលជាគម្រោងជំនួយឲ្យសំណងទី1របស់ប្រទេសជប៉ុនក្រោយសង្គ្រាមស៊ីវិលបន្ទាប់ពីបានបម្រើឲ្យដំណើរការរបស់ប្រជាពលរដ្ឋប្រើប្រាស់ជាច្រើនឆ្នាំមកស្ពានចំណាស់មួយនេះក៏មានការទ្រុឌទ្រោមយ៉ាងខ្លាំងទើបរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចចិត្តធ្វើការផ្អាកការធ្វើដំណើរជាបណ្ដោះអាសន្នដើម្បីធ្វើការជួសជុលឡើងវិញនៅថ្ងៃទី1ខែតុលាឆ្នាំ2017ដោយចំណាយពេលជួសជុលរយៈពេល2ឆ្នាំដើម្បីទុកសម្រាប់ប្រើប្រាស់បន្ត50ឆ្នាំទៅមុខទៀត។